Ok, good. Bonjour à tous, bienvenue sur notre chaîne et bienvenue sur notre nouvelle point de grammaire. Ok, chẳng ngày nay dân sắc xa tham mấy này chụp lại bây giờ có tui tế hay dừng không tại đó nên nâng cho chất này cả sắc xa bây giờ có tầm rung bài tui việc tui mấy vấn đề việc sầm khăn mà sân về dương ở ban vấn đề việc thế ai miền cà phòn cho lòng nửa pe để dương pra rồi còn pe dương bờ lỏng hai bữa bên tiết dương chiên cho đo rồi đời chung hái rồi đời bận chung đã bận hái chân complete vọt ở bàn group kia, ok mà vọt cái đây pi vọt cái đây, ok làm bây sân sóng bún ta chuyện mốc rồi có chuyện năng có bàn này nè chân complete first cái đây là bàn tràn, okแล้วก็เลยmơ mê điên bao nhiêu ngày nay dương hiện ông pi cốm hay nén pasque, ok chắc nè màจะnuốt năng banทลบเพะทลบบ้านดังอัมพีโกมันนึงปัสเกอร์ได้ปัจจัยยังจ้องปัจจัยการจะบาดเตอร์แต่ตาโกมันนึงปัสเกอร์นึงวิมีนพิบปราในการคอคเนียนึงวิอย่างใหม่โอเคจังอย่าลองเชื่อบ่ยังขังเลือนี่คิมพลิกอันนั้นในสถานคือrelaxation logic, okอะไรยังเมื่อtừ bốn nhưng mà mới Pascal mà ok on va voir ensemble Pascal oui ça c'est la définition, ok place la cause en face de la phrase oui de phrase មានន័យថាកន្លែងPascal ហ្នឹងទីតាំងរបស់វាហ្នឹងគឺគេដាក់នៅក្រោយចុងបញ្ចប់នៃប្រយោគមានន័យថាយើងឧទាហរណ៍ទៅណា je reste à la maison oui parce que je suis malade មានន័យថាតម្រង Pascal ហ្នឹងវាអត់ដែរនៅដើមប្រយោគទេណាវានៅបញ្ចប់ប្រយោគទី1នេះអូខេមានន័យថាប្រធានប្រយោគណាប្រយោគទី1ហ្នឹងគឺគេបន្តពីប្រយោគទី1មកគេដាក់ Pascal អូខេបើសិនតែយើងចង់ប្រើ Pascal មានន័យជាភាសាខ្មែរដែរដោយសារឬក៏ព្រោះតែអូខេយើងថាខ្ញុំនៅផ្ទះដោយសារតែឬក៏ពីព្រោះតែខ្ញុំស្នាក់នៅផ្ទះពីព្រោះតែខ្ញុំឈឺអូខេអញ្ចឹងតម្រងនៃ Pascal គឺវាឆ្លើយតបនឹងសំណួរពូក័ណាហេតុអីមានន័យថា Pascal ហ្នឹងរេប៉ុងវាគេប្រើតែជាមួយរេប៉ុងរបស់វាសាមញ្ញហ្នឹងគឺពូក័អូខេប៉ុន្តែបើយើងមើលឥឡូវយើងមកមើលសំណួរវិញអូខេpourquoi as-tu appelé le médecin ហេតុអីបានឯងតេទៅសាប់ពេទ្យអូខេហើយបានហៅពេទ្យអូខេ parce que Marc est malade ដោយសារតែ Marc ហ្នឹងវាឈឺអូខេអញ្ចឹងសំណួររបៀបប្រើ Pascal គឺគេប្រើឆ្លើយតបជាមួយនឹងសំណួរពូក័អញ្ចឹងនៅពេលណាអ្នកណាម្នាក់ដែលសួរយើងតាក់ទងនឹងសំណួរពូក័យើងត្រូវប្រើប្រាស់ទម្រង់ Pascal ចំណែកឯកូមវិញណាកូមគេដាក់ថា place la cause au début de phrase មានន័យថាទីតាំងរបស់កូមហ្នឹងគេប្រើនៅពីមុខប្រយោគអូខេនេះ Comme je suis malade je reste à la maison អូខេអញ្ចឹងអានេះ style នេះ style គេហៅ style មួយ M ដែលអ្នកនរអាចយកទៅសរសេរបានអូខេវា M ជាង style នេះបន្តិចមានន័យថានេះ level pro ណាយើងប្រើកូមនេះអូខេដោយសារនេះណាដោយសារតែខ្ញុំដោយសារខ្ញុំនៅផ្ទះហ្នឹងឬក៏យើងบอกថាខ្ញុំនៅផ្ទះដោយសារតែខ្ញុំដោយសារតែខ្ញុំឈឺបានខ្ញុំនៅផ្ទះអូខេនៃដូចគ្នាតែបងប្អូនថា style នេះ style គេសម្រាប់ថ្នាក់ធំណាtôiក៏ប្រើបានដែរនេះយើងអាចថាយើងប្រើទៅវារៀងទំនើបកម្មតិចណាអូខេនេះថ្ងៃនេះយើងបានរៀនពីហ្នឹងហើយសង្ឃឹមថាអ្នកនរគ្នានឹងបានយល់កាន់តែច្បាស់នៅទីតាំង Pascal ហើយនឹង Comme, ok merci pour d'être avec nous